មុខរបរចិញ្ចឹមកោងាយងាយប៉ុន្តែអាចទទួលបានផលចំណេញកັບកដោមុខរបរចិញ្ចឹមកោស្ដាប់តើដូចជាសាមញ្ញនឹងហាក់មិនសូវត្រូវបានគេឲ្យតម្លៃខ្ពស់នោះទេប៉ុន្តែការទៅសិក្សាលម្អិតពីមុខរបរមួយនេះទើបដឹងថាចំណូលដែលទទួលបានពីការចិញ្ចឹមកោនេះមានចំនួនដែលຫນឹកស្មាញមិនដល់ លកយិនបុរាណជាមជ្ឈមណ្ឌលចិនចម្ពោះមួយកន្លែងនៅក្នុងខុមមានសុកប្រៃឆោខខំកំពុងចាំបច្ចុប្បន្ននេះកំពុងតែរីរាយជាមួយនឹងការងារជាអ្នកចម្ចំនិងគ្រប់គ្រងលើកិច្ចការចម្ចំយ៉ាងយកចិត្តទុកដាក់ខណៈដែលលោកបានបញ្ជាក់ប្រាប់ថាមុខរបរអាចជាអ្នកចម្ចំកូនមួយនេះត្បិតមិនសើមានមុខមកពួរក្នុងសង្គមដោយអ្នកធ្វើការនៅក្នុងការិយាល័យឬអ្នកជំនួនទូតប៉ុន្តែបាននិយាយពីប្រចាំនោអានិយ័យបានថាមានចំនួនច្រើនគូសោមរហូតមានអ្នកខ្លះនិយាយថា អ្នកដែលមានកូនចិញ្ចឹមចាប់ពីតាប់កបាឡើងតទៅគឺជាដង្ខែសកស្ក្រៃម្ចាស់ការសេដ្ឋឋានចិញ្ចឹមកូនវ័យក្មេងលោកយិនបូរ៉ាន់បាននិយាយប្រាប់ឲ្យដឹងថាមុខរបរចិញ្ចឹមកូននេះមិនសូវជួបផលលំបាកនោះទេហើយអាចរកចំណូលបានប្រចាំខែតាមរយៈការលក់កូនកោដល់អ្នកយកតើចិញ្ចឹមសម្រាប់ប្រើប្រាស់ឬលក់កូនកោសម្រាប់កັບសាច់ក៏ដូចជាការលក់មេកោពូជដែរខណៈដែលអតិថិជនតែជាអ្នកទេមានទាំងអ្នកនៅក្នុងតំបន់និងមកពីតាមបណ្ដាខេត្តមួយចំនួនទៀតផង លោកប៉ាក់បញ្ជាក់ថាចំពោះតម្លាយលក់កូនកោយកតែចិញ្ចឹមបន្តសម្រាប់ប្រើប្រាស់ក្រោយពេលពេញវ័យដែលមានអាយុចាប់ពី6ទៅ7ខែនៅក្នុងមួយនំអាចលក់បាន5លៀន100,000រៀលហើយកោអាយុពី9ទៅ10ខែអាចលក់ក្នុងតម្លាយ6លៀន100,000រៀលដែលឡាយចិញ្ចឹមកោយកសាច់វិញអាចលក់មកជាទ្រងដោយចំនួន10%ឬលក់ក្នុងតម្លាយ13,500ទៅ14,000រៀលនៅក្នុង1គីឡូក្រាមបច្ចុប្បន្ននេះចំពោះកសិដ្ឋានចិញ្ចឹមកោរបស់លោក ជនបុរាណមានទំហំប្រមាណ4ហិកតាបែងចែកជា2ក្រោលមាន9ទ្រងដែលមានកន្លែងដាំស្មៅនិងទីធ្លាសម្រាប់រលេងកោដែលមានសរុបជាង100ក្បាលឯនោះនឹងអាចផ្គងកូនកូនកោពូសម្រាប់ចិញ្ចឹមប្រមាណ10ក្បាលនិងប្រភេទកោយកសាច់10ក្បាលក្នុងមួយខែលោកបូរ៉ានបានបញ្ជាក់តិថាសត្វកោជាសត្វសੂចិញ្ចឹមនឹងងាយមើលថែដោយសារនៅពេលដែលវាឈឺវាមានរោគសញ្ញាដែលអាចឲ្យយើងដឹងនិងព្យាបាលបានងាយ ចំណៃអាចចំណៃទៀតសោតនៅពេលប្រើលោកបានដាក់ជាចំបើងនៅពេលថ្ងៃដាក់ស្មៅដែលលើជាមួយនឹងចំណៃគោឬអាចលើជាមួយនឹងពោតអំពៅឬដំឡូងពោតគឺកសិផលណាដែលមានទម្លាយធុះថ្លៃហើយនៅពេលលងេតលោកក៏ឲ្យស៊ីចំបើងលេកកន្ទក់និងទឹកស្កតថ្នោតដែលជាចំណៃអាចឲ្យគោឆាប់ធំលឿនសម្រាប់រយៈពេលចិញ្ចឹមវិញចំពោះគោណាដែលគេបំពនដែលឲ្យចំណៃសុទ្ធត្រាំតែពីទៅ3ខែគេអាចលក់បាន ចំណែកកោដដែលឲ្យស៊ីស្មៅត្រូវចិញ្ចឹមរយៈពេល4ទៅ5ខែទើបអាចចាប់លក់បានយ៉ាងណាក៏ដោយត្បិតថាការឲ្យកោស៊ីចំណីសុទ្ធឆាប់បានលក់តែត្រូវចំណាយដើមច្រើនលើតម្លៃចំណីផ្ទុយទៅវិញបើប្រើស្មៅចំណីពេលយូរតែកគេអាចចំណេញច្រើនជាងគូបញ្ជាក់ថាគូសាររបស់លោកចិនបុរាណជាអ្នកប្រកបរបរចិញ្ចឹមសត្វកោជាយូរមកហើយដោយសារតែអពុករបស់នោះជាអ្នកចំណេះផ្នែកចិញ្ចឹមសัตว์ស្រក ចម្ពោះតាមតនដំបងក្នុងក្នុងការចាប់ដ้ามបើជាកសិដ្ឋានខាងលើនេះលោកនិងក្រុមគូសាបានចំណាយប្រមាណ50000ដុល្លារទៅលើការទីតាំងរៀបចំធ្វើក្រោលទីងកោពូនិងសម្ភារៈផ្សេងទៀតជាមួយនឹងការរៀបរាប់ប្រតិការចិញ្ចឹមកោខាងលើនេះលោកក៏បានលើកឡើងពីកតាប្រជុំផងដែរដូចគឺមិនមានតលយ្យភាពនៃចរានទីផ្សារជាក់ដាច់តែសានទៅពេលមានតម្រូវការទីផ្សារច្រើនម្ល៉េះកោតាមថ្លៃ ប៉ុន្តែនៅពេលដែលកោសម្បោច្រើនជាងតម្រូវការទីផ្សារធ្វើឲ្យតម្លៅធ្លាក់វិញម្យ៉ាងវិញទៀតកម្លាំងពលកម្មមិនគ្រប់គ្រាន់ដែលសានៅក្នុងកសិកម្មមានកោច្រើនដូច្នេះតម្រូវជូនអ្នកពិខាងក្រៅបន្ថែមប៉ុន្តែនៅពេលសេដ្ឋកោមានច្រើនម្ដងម្ដងលោកបានសហការជាមួយអ្នកជំនាញផ្នែកបសុពេនៅក្នុងឱកាសនេះផងដែរលោកយ៉នបូរ៉ាមក៏បានបំដាំផ្ញើទៅដល់បងប្អូនដែលមានដីតំណេច្រើនឬនៅតានតំបន់ឆ្ងាយពីទីប្រជុំជន បោះសាឡបងចិញ្ចឹមសັດគោដើម្បីអាចទទួលបានផលប្រយោជន៍ត្រឡប់មកវិញព្រោះការចិញ្ចឹមកោហាក់មិនមានផលលំបាកពេកនោះទេខាងណ៎ដែរស្មើតើជាចំណ័យចំងសម្រាប់សັດគោមានស្ទើរគ្រប់ទិដ្ឋទី